សម្រាប់ព្រឹត្តិការណ៍ព័ត៌មានជាបន្តគឺបានដឹងថាប្រជាពលរដ្ឋប្រកបជាអាជីវកម្មជីកដីលក់បានប្រកល់វត្ថុបុរាណចំនួន3ជូនសារមន្ទីរព្រះសីហនុអង្គរថែរក្សាលោកពូនឹមថនជាមន្ត្រីចូលនិវត្តន៍ដែលមានអាជីវកម្មជីកដីនិងលក់ដីដែលរស់នៅក្នុងភូមិតាផលសកាត់ស្វាយដង្គមក្រុងខេត្តសៀមរាបបានយកភាជន៍បុរាណចំនួន3មកប្រគល់ជូនសារមន្ទីរព្រះនរោត្តមសីហនុអង្គរថែរក្សាទុកកាលពីពេលថ្មីៗនេះលោកពូនឹមថនក៏បានដឹងថាភាជន៍ទាំង3នេះគឺរកឃើញនៅទីតាំងផ្សេងៗគ្នាពេលដែលលោកពូជីកដីលក់ចាប់ភាជន៍ពណ៌ត្នោតដែលមានរូបរាងប៉ោងទាបរកឃើញនៅក្នុងភូមិកោចាស់ស្រមោនៅក្នុងឃុំលវាស្រុកពួកកាលពីចក្រខែ5ឆ្នាំ2016ពេលដែលយកត្រាក់ទ័រឈូសពង្រាយដីចាប់ភាជន៍ដែលមានរូបរាងប៉ោងក្រោមស្រួចលើរកឃើញនៅក្នុងភូមិចាកុលថ្មីនៅក្នុងឃុំមុខប៉ែនស្រុកពួកចាននៅលើទួលក្រោយផ្ទះអ្នកស្រុករីឯភាជន៍មួយទៀតចារៀងស្រដៀងទៅនឹងថូផ្កាដែលមានត្រចៀកលម្អជុំវិញនោះគឺរកឃើញនៅក្នុងភូមិតាត្រៅនៅក្នុងឃុំមុខប៉ែនស្រុកពួកអំឡុងពេលដែលខែមេសាឆ្នាំ2017លោកពូក៏បានបន្តថាចំពោះការប្រកល់វត្ថុបុរាណទាំង3ជូនទៅកាន់សារមន្ទីរជាអ្នកថែរក្សាមិនមែនទុកដាក់នៅក្នុងផ្ទះជួបរឿងមិនល្អឬមិនសមប្រកបអ្វីនោះទេតែលោកពូឃើញការផ្សព្វផ្សាយតាមបណ្ដាញសារព័ត៌មានផ្សេងៗតាក់ទងនៅក្នុងការប្រកល់វត្ថុបុរាណម្យ៉ាងមួយទៀតលោកពូទុកប្រើប្រាស់ក៏ចាប់ប្រើមិនដឹងធ្វើអ្វីកើតហើយពេលនេះគឺវាជាវត្ថុបុរាណផងដែរនោះហើយក៏បានយកមករក្សាទុកនៅសារមន្ទីរវាល្អហើយវាមានសុវត្ថិភាពជាងដើម្បីបង្ហាញជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិទស្សនាសំខាន់សម្រាប់សិស្សានុសិស្សខ្មែរយើងនៅក្នុងការសិក្សាស្វែងយល់អំពីស្នាដៃរបស់ដូនតាខ្មែរយើងចំនួនដើមចាលោកបណ្ឌិតអានដារិតអនុប្រធានមជ្ឈមណ្ឌលអន្តរជាតិស្រាវជ្រាវនិងតម្កល់ឯកសារអង្គរចានៅក្នុងនោះគឺមានជំនាញចាតុល្យភាជន៍គឺបានបញ្ជាក់អំពីអត្តសញ្ញាណនៃវត្ថុបុរាណទាំង3នេះថាជាភាជន៍ដែលធ្វើពីចដីដុតដែលមានភាជន៍2បានធ្វើឡើងនៅក្នុងសម័យអង្គរភាជន៍មានខ្លួនប៉ោងកស្រួចមានចាស្រតបលាយជាមួយនឹងពណ៌បៃតងផលិតនៅសតវត្សទី9ដល់សតវត្សទី10ឯភាជន៍មានខ្លួនខ្ពស់រាងដូចថូផ្កាលម្អទៅដោយត្រចៀកទាំងសងខាងគឺមានស្រតបលាយឡំជាមួយនឹងពណ៌ត្នោតផលិតនៅសតវត្សទី11ដល់ទី13ចំណែកឯភាជន៍ដែលមានខ្លួនប៉ោងទៀតពណ៌ខ្មៅក្រមៅឯនោះគឺជាភាជន៍តែផលិតនៅក្នុងស្រុកចិនមានអាយុកាលផលិតនាដើមសតវត្សទី20ចាប់បន្ថែមពីនោះកញ្ញាឆោមគុន្ធាអគ្គនាយិកាសារមន្ទីរព្រះនរោត្តមសីហនុអង្គរគឺបានថ្លែងអំណរគុណទៅដល់ការកោតសរសើរចំពោះទឹកចិត្តលះបង់របស់លោកពូនឹមថននៅក្នុងការចូលរួមចំណែកដឹកការថែរក្សាវត្ថុបុរាណជាមួយនឹងអាជ្ញាធរជាតិអប្សរាគូបញ្ជាក់ផងដែរថាបើគិតពីដើមឆ្នាំ2017មកទល់នឹងពេលនេះគឺមានវត្ថុបុរាណចំនួន11ហើយដូចជាពុទ្ធបដិមាចតុលាភិជដែលប្រជាជនចានៅក្នុងខេត្តសៀមរាបបានយកមកប្រគល់ជូនសារមន្ទីរគ្រប់វត្ថុចារសិល្បៈទាំងអស់នេះគឺទទួលបានការចាអភិរក្សនិងការជួសជុលនិងការចុះបញ្ជីជាប្រវត្តិសម្រាប់ផ្ដល់ព័ត៌មាននៅក្នុងការអប់រំសម្រាប់ការតាំងពិព័រណ៍ជូនទៅដល់សារមន្ទីរនៅក្នុងបានទស្សនានៅការស្វែងយល់